ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិបានបើកកិច្ចពិភាក្សាលើកដំបូងស្តីពីហានិភ័យនៃបញ្ញាសិប្បនិមិត្ត AI ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិបានរៀបចំកិច្ចពិភាក្សាផ្លូវការលើកដំបូងរបស់ខ្លួនស្តីពីបញ្ញាសិប្បនិមិត្ត AI នៅសប្តាហ៍នេះនៅទីក្រុងញូវយ៉កដោយចក្រភពអង់គ្លេសនិងអម្ប៊ីលញូវឱ្យមានកិច្ចពិភាក្សាអន្តរជាតិអំពីផលប៉ះពាល់របស់វាទៅលើសន្តិភាពនិងសន្តិសុខពិភពលោក រដ្ឋធម្មបាលជុំវិញពិភពលោកកំពុងពិចារណាអំពីរបៀបកាត់បន្ថយគ្រោះថ្នាក់នៃបច្ចេកវិទ្យា AI ដែលកំពុងលេចចេញដែលអាចផ្លាស់ប្តូររູບរាងសេដ្ឋកិច្ចពិភពលោកនិងផ្លាស់ប្តូរទស្សនវិជ្ជានិងសន្តិសុខអន្តរជាតិចក្រភពអង់គ្លេសបានដំណែងជាប្រធានបដូវិននៃក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិក្នុងខែនេះហើយបាននឹងកំពុងស្វែងរកទូនីតិដឹកនាំជាសកលនៅក្នុងបົດបញ្ញត្តិ AI រដ្ឋមន្ត្រីការបរទេសអង់គ្លេសលោក James Cleverly នឹងជាប្រធានកិច្ចពិភាក្សានៅថ្ងៃអង្គារទី18ខែកកដាស្អែកនេះកាលពីខែមិថុនាអគ្គលេខាធិការអង្គការសហប្រជាជាតិលោក Antonino Cotterres បានគាំទ្រសំណើរបស់នីតិប្រតិបត្តិដែលធ្វើការលើបញ្ញាសបនិម្មិតមួយចំនួនសម្រាប់ការបង្កើតស្ថាប័នក្លាមើល AI អន្តរជាតិដូចជាទីភ្នាក់ងារថាមពលអាតូមិកអន្តរជាតិឬហៅកាត់ថា IAEA ជាដើម បញ្ញាសពានិមិត្តត្រូវបានគេស្គាល់យ៉ាងគ្ល័យថា AI ដែលមកពីពាក្យពេញជាភាសាអង់គ្លេសថា Artificial Intelligence គឺជាបន្តុំនៃបច្ចេកវិទ្យាដែលអាចឲ្យឧបករណ៍ electronic ដំណើរការមុខងារកម្រិតខ្ពស់ជាច្រើនរួមទាំងសមត្ថភាពនៅក្នុងការគិតវិភាគស្រាវជ្រាវនិងច្នៃទៀតសពថ្ងៃបញ្ញាសពានិមិត្តត្រូវបានគេអភិវឌ្ឍកាន់តែខ្លាំងដើម្បីធ្វើឲ្យមានភាពជាក់លាក់ខ្ពស់ក្នុងការជួយសម្រួលដល់ការងាររបស់មនុស្ស ការកាន់ឡានិភៀបពព័ន្ធនៃ AI ត្រូវបានទទួលស្គាល់ទូទាំងពិភពលោករបាយការណ៍របស់ធនាគារវិនិយោគ Goldman Sachs បានបញ្ជាក់ថាបញ្ញាសពនិមិត្តអាចជំនួសការងារពេញម៉ោងរបស់មនុស្សចំនួន300លានកន្លែងពួកគេបានទស្សនីយនៅក្នុងរបាយការណ៍មួយថា18%នៃការងារនៅទូទាំងពិភពលោកអាចដំណើរការដោយបញ្ញាសពនិមិត្តបានហើយវាអាចប៉ះពាល់ដល់ប្រទេសដែលមានសេដ្ឋកិច្ចជឿនលឿនជាច្រើនប្រទេសកំពុងរីកចម្រើន អ្នកណាមិញ AI អាចបង្កើនផលិតភាពការងារនិងជំរុញផលិតផលក្នុងស្រុកសរុបរបស់ពិភពលោកចំនួន7%ជារៀងរាល់ឆ្នាំនៅក្នុងរយៈពេល10ឆ្នាំ។របាយការណ៍នេះក៏បានព្យាករថាការងារពីភា3នៅក្នុងសហរដ្ឋអាមេរិកនិងអឺរ៉ុបត្រូវបានប៉ះពាល់ទៅនឹងកម្រិតមួយចំនួននៃស្វ័យប្រវត្តកម្ម AI ឲ្យប្រហែល1ភា4នៃការងារទាំងអស់អាចត្រូវបានអនុវត្តដោយ AI ទាំងស្រុង។ ប្របាយការណ៍នេះបានកត់សម្គាល់ថាផលប៉ះពាល់របស់ AI នឹងប្រែប្រួលតាមវិស័យផ្សេងៗដោយ46%នៃផ្នែករដ្ឋបាលនិង44%ក្នុងវិជាជីវៈច្បាប់អាចដំណើរការដោយស្វ័យប្រវត្តិប៉ុន្តែមានតែ6%ក្នុងវិស័យសំណង់និង4%ក្នុងការថែទាំ។